ព្រីងកូនមានបងប្អូនតែ2នាក់ទេកូនត្រូវចេះស្រឡាញ់គ្នាណាកូនទោះពួកយើងក្រមែនតែពុកចង់ប្រាប់កូនថាក្តីស្រឡាញ់របស់គ្រួសារយើងមិនក្រទេណាកូនដូចនេះកូនកុំទូចចិត្តនឹងជីវិតយើងដែលកើតមកក្រណាកូនចេះមកសង្ងំយកសក់ខ្លួនឯងទៅកាប់សង្ងំយកសក់មិនណាហើយមិនកូននាំគ្នាដើរចេញទៅអស់ចឹងទៀតស្អីឯងទៀតទៅនេះគេរបស់អស់ហើយច្បាក់គ្រូលហ៊ុនចឹងហ៎មួយសាលាមានតែខ្ញុំឯងបានឯងពុកម្បាររឿងលុយហ៎ឈប់រៀនហ្មងតើអើយចាជីប៉ែតនឹងវាខុសអីប៉ាបានជីប៉ាស្អប់យ៉ាងហ្នឹងណាគេក៏ចង់ឲ្យកូនគេធ្វើប៉ែតដែរណែឯងនៅក្មេងឯងគ្មានយល់អីទេនៅអត់តន់គ្រប់លុយបងខ្លាច់ឆ្នាំអាព្រីងទេប្រញាប់ទៅងាប់មែនគុណបើខ្យល់ចាប់យ៉ាងនេះហើយឯងចង់ទៅធ្វើការទៀតអីហ៎បងមិនគេទៅកូនញុំក្រៅចឹងហ៎លោកពេនមិនគេទៅកូនញុំក្រៅចឹងខាងប៉ែតជួយពូច្រើនមកហើយអត់ទេលោកប៉ែតខ្ញុំសំបោះសូមជួយកូនខ្ញុំផងចាំខ្ញុំប្រឹងលុយមកបងឲ្យប៉ែតចាំចាំចាំកាត់ឲ្យនឹងពូត្រឹមតិចត្រឹមតិចខ្មួយហើយកថានេះគឺរបស់ហើយប៉ែតប្រឹងថ្ងៃល្ងាចយំក្រំតែការមកក្រក៏ខលដែរមែនទេស្អាតអត់អាក្រក់ណាពុំទៀងផាញ់ញុំបាយស្អីកុំប្រឹងអីកូនបងឈឺដេកនៅពេលដល់មានអ្នកណាមើលទេចង់បានទូរស័ព្ទមួយហ៎ចង់បានទូរស័ព្ទកុំមានលុយណាកូនអត់ទេអ្នកគ្រូពេទ្យអ្នកគ្រូពេទ្យខ្ញុំសូមបងសូមជួយកូនខ្ញុំផងអូកុំរំអីពេទ្យយើងមិនចោលព្រីងនោះទេ